វងស្វាតាំងអាស្វានតឹងស្វានធូនេះអានេះកាន់តែបភ្លើទៀតរៀនមិនបានតិចមិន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 មនុស្សមានចំណេះវិជ្ជាតិចតួចណាបងអាអាស្វាតិននេះណាបងណាជំរឿថោកទៀតអញ្ចឹង បងប្អូនឃើញនេះអឺអឺសងសងហ្វ្រង់សតាំងឈ្មោះគេនឹងឈ្មោះបារាំងឬឈ្មោះខ្មែរឬបារាំងចិនខ្ញុំមិនដឹងទេបងប្អូន បងអានេះ100%វាគ្មានវាមិនមែនឈ្មោះខ្មែរទេវាមិនដែលចាត់ទុកខ្លួនវាជាខ្មែរទេបែរជាវាបានជាវាដាក់ឈ្មោះវាបែបហ្នឹងបាទបាទបើ នេះបងប្អូនគេថាអឺសសតាមហ្នឹងគេថាថៃយកបានដីខ្មែរពិតមែនមកឃ្លាហ្នឹងវាត្រូវថាថៃយកបានដីខ្មែរពិតមែនមានន័យថាវាទទួលស្គាល់ថាទឹកដីខ្មែរបានបាត់បង់ទៅថៃហើយបាទយកដីខ្មែរពិតមែនតែថៃមិនអាចក្លាយជាម្ចាស់ដីទេហើយមិនទៅដីនោះគេសំណួរគេថាហើយមិនទៅដីនោះប្រទេសណាវិញជាម្ចាស់បើខ្មែរមិនអាចជាន់ដីនោះបានផងពិបាកយល់ណាស់មន្ត្រីរដ្ឋាភិបាលមានប្រសាសន៍ម្ដងម្ដងវិលមុខបាទអាហ្នឹងបងប្អូនអានេះជាសំណួរគេយកមកដាក់សួរបងប្អូនណាហ្នឹងហើយតែឆ្លើយនឹងឆ្លើយនឹងវាយ៉ាងម៉េចបើខ្ញុំអត់យល់ខ្ញុំដូចអត់ចេះឆ្លើយជាមួយឥឡូវនិយាយពួកគណៈបព្វជិជនបងប្អូនខ្ញុំអត់ចេះឆ្លើយជាមួយឥឡូវ នឹងបាទចង់និយាយថាអឺអានេះឈ្មោះវាគ្រាន់តែឈ្មោះវាក៏មិនមែនខ្មែរដែរបងវាវាមិនដែលចាត់ទុកខ្លួនវាជាខ្មែរវាមិនដែលផ្ដល់តម្លៃឲ្យខ្មែរទេដែលវាដាក់ឈ្មោះខ្លួនឯងបែបហ្នឹងខ្ញុំអត់ជឿថាម៉ែឪវាដាក់ឈ្មោះឲ្យបែបហ្នឹងទេបងហើយបើសិនជាអាហ្នឹងវាកូនកាត់ឪវាបារាំងឬក៏មានម៉ែវាបារាំងដាក់ឈ្មោះឲ្យអញ្ចឹងទៅអាហ្នឹងវាជាប់សាច់ឈ្មោះគេបារាំងលាយបារាំងលាយអញ្ចឹងទៅអាហ្នឹងវាសំតិចប៉ុន្តែមុខមាត់អានេះដូចគ្មានកាត់ស្អីតាណាទេបើមិនកាត់យួនវាកាត់ចិនតែប៉ុណ្្នឹងឯងមុខមាត់វាប៉ុន្តែវាអត់ដាក់ឈ្មោះខ្មែរទេបាទសួរថាបងប្អូនហើយពួកហ៊ុនសែននឹងយកមនុស្សបែបហ្នឹងដែលមិនឲ្យតម្លៃខ្មែរយកមកធ្វើការបែបហ្នឹងអឺអាហ្នឹងរឿងមួយរឿងគេសួរដីដីដែលពាត់យកហើយដែលថៃយកហើយមិនមែនមានន័យថាវាជាម្ចាស់ទេនៅក្នុងចិត្តឯងវាអញ្ចឹងក្នុងចិត្តឯងវាអញ្ចឹងឥឡូវសួរឯងទៅទៅឈរលើដីនឹងបានទេមើលឯងឯងថាឯងជាម្ចាស់ដីដូចម្ចាស់សំនួនគេសួរតើអ្នកណាជាម្ចាស់វិញមកខ្មែរជន់លើដីនឹងបានផងសួរវាមើលឲ្យវាទៅជន់មើលបាទប្រុញស្វាតថាអាដីនោះវាមិនមែនដីសៀមមិនទៅអង្គុយនិយាយពីកន្លែងហ្នឹងមកបាទឯងកុំនឹងអង្គុយព្រុសនៅក្នុង office អញ្ចឹងទៅផ្សាយពីកន្លែងហ្នឹងបើថាទៅមិនបានឬក៏និយាយលើកទឹកចិត្តក៏ក៏និយាយទៅចុះឥឡូវបើថាអញ្ចឹងនិយាយអញ្ចឹងថានិយាយអញ្ចឹងចឹងនិយាយលងជ្រុលឯងចុះចុះប្តឹងថៃហើយឬនៅប្តឹងថៃទៅអន្តរជាតិហើយនៅ ICJ កោះប្រជុំ23ដុល្លារតើបានធ្វើរឿងអស់ហ្នឹងហើយនៅស្អីក៏មិនធ្វើស្អីក៏មិនធ្វើចរចាទ្វេភាគីបងវិសាគេវាយគេវាយឡើងឡើងខ្ចប់គេវាយឡើងបាក់ស្បាតហើយទៅចរចាជាមួយគេទ្វេភាគីអីក៏ភ្លើមែនហើយបងវិសាអីអីក៏ភ្លើមែនគេវាយទៅចរចាជាមួយអាអ្នកវាយយើងឡើងបែកមុខបែកមាត់ហ៎ហើយយើងយើងជាអ្នកទុនខ្សោយហើយទៅចរចាចរចាទ្វេភាគីបានហើយអើបងវិសាឥឡូវនេះខ្ញុំជាមួយបងរតនាឆ្លោះគ្នាបាទបងរតនាគាត់វាយខ្ញុំបែកមុខបែកមាត់បែកមុខបែកមាត់ហើយបងវិស័យថាមកឥឡូវចរចាបងឯងស្រួលឥឡូវអត់ទេមិនបាច់ទេបងវិស័យនៅឲ្យស្ងៀមទុកខ្ញុំចរចាជាមួយបងរតនាបានគេវាយឡើងបែកមុខហើយអាហ្នឹងសង្ឃឹមយកអីមកវិញ ថាថាថាហើយមកចរចាវាយឲ្យទៀត បើសិនតែចរចាទៅមានបងវិសាចនៅភាគីកណ្ដាលអញ្ចឹងទៅបើឲ្យកាត់ក្តីទៅអូនេះរតនាវាយនឹងជ្រុលហើយអញ្ចឹងនេះសងដល់លេ500ដុល្លារ1000អីចឹងទៅប៉ុន្តែដល់ទៅពេលខ្ញុំទៅចរចាទៅធ្វើភាគីជាមួយបងរតនាមិនឥឡូវអញឲ្យ10រៀលអញឲ្យ10រៀលយកទិញស្ករគ្រាប់ស៊ីឲ្យឈប់មាត់ណាបានអត់អត់បានអញវាយថែមទៀតបានបានបានតែហ្នឹងខ្ញុំនៅវានៅលើគោកពេកបងប្អូនអារបបដឹកនាំតកូលហ៊ុនឪហើយនឹងកូននេះវានៅលើគោកពេកទង្វើនេះទង្វើក្បត់ជាតិនៅលើគោកពេកពីច្បាស់ហួសហេតុពេកស្ដាយទឹកដីបងប្អូនស្ដាយស្ដាយទឹកដីអាស្ដាយទឹកដីហើយវាមានអាមន្ត្រីភ្លើភ្លើនឹងចេញមកអញ្ចឹងទៀត ខ្ញុំថាពាក្យវានិយាយរបៀបហ្នឹងដល់លេគឺវាមានន័យវាសំអាងថាវានឹងទៀមទាទឹកដីនឹងបានត្រឡប់មកវិញបងប្អូនណាឥឡូវយើងចេះបើសិនជាទៀមទាទឹកដីបានមកវិញខ្ញុំអបអរសាទរខ្ញុំសរសើរចុះខ្ញុំសរសើរប៉ុន្តែទៀមទាដោយរបៀបណាយកស្អីទៅទៀមទាត្រឡប់មកវិញបងប្អូនអាកន្លែងហ្នឹងបងប្អូនជួយប្រាប់ផងបើប្តឹងទៅអង្គការសហប្រជាជាតិអត់ដឹងប្តឹងទៅតុលាការអន្តរជាតិដែលគេជួយយើងអត់ហ៊ានប្តឹងគេប្តឹងតែហ៊ានប្តឹងគេខ្លាចថៃវាយទៀតតាំងពីដើមមកថៃវាទៀមទាចរចាទ្វេភាគីអូហ៊ុនហ៊ុនម៉ាណែតហ៊ុនសែននោះគេក្អេងក្អាងគេគេបោះឆ្នោតសភាគេលើកដៃទាំងអស់គេថាមិនដាក់ពាក្យបណ្ដឹងហ្នឹងបងប្អូននៅចាស់មែនបានមានចាំគេដាក់ពាក្យបណ្ដឹងហើយអាគេធ្វើស្រោមសម្បត្តិមួយឲ្យស្រីណានោះទៅថតទៅថតនៅមុខអឺ តឡាការ ICJ កុហកយើងនោះយករូបថតគេមកយករូបថតមកកាត់តគាត់ណាដាក់រូបភាពខ្លួនឯងនឹងយើងគាត់ណាមើលគឺរូបភាពកាត់តអាកន្លែងហ្នឹងហើយកុហកប្រជាពលរដ្ឋខ្មែរយើងថាគេដាក់ពាក្យបណ្ដឹងហើយរហូតមកដល់ពេលនេះបងប្អូនណាវានៅអត់ទាន់មានឃើញពាក្យបណ្ដឹងនឹងនៅក្នុងតឡាការ ICJ ទេបើសិនជាដាក់ពាក្យបណ្ដឹងហើយខ្ញុំជឿថាតឡាការ ICJ ហ្នឹងគេនឹងបញ្ចេញលិខិតទទួលស្គាល់ហើយគេផ្ញើត្រឡប់វិញឥឡូវខ្ញុំបានទទួលលិខិតពាក្យបណ្ដឹងរបស់អ្នកឯងហើយពាក្យបណ្ដឹងលេខប្រមាណ case លេខប្រមាណហើយរងការស៊ើបអង្កេតបន្តទៀតគេនឹងប្រាប់យើងត្រូវការផុសតាងស្អីៗសតបែបយ៉ាងពីព្រោះវាមានអធិភាពខ្ពស់របបភ្នំពេញវាជាអ្នកគ្រប់គ្រងប្រទេសវាមានអធិភាពខ្ពស់វាមានផុសតាងច្បាស់លាស់វាមានអ្នកជំនាញផែនទីវាអាចដាក់គេច្បាស់លាស់បាទដោយម្សិលមិញបងប្អូននឹងសួរថាចោលពួកយើងប្តឹងដល់ណាហើយពួកយើងនឹងធ្វើប៉ុន្តែការធ្វើរបស់ពួកយើងមានត្រូវការស្រាវជ្រាវពីព្រោះយើងមិនមែនជាស្ថាប័នអីធំដុំទេបងប្អូនណាយើងគ្រាន់តែស្រាវជ្រាវការបាត់បង់ទឹកដីដោយលើកអ៊ំសមានដែរហើយជាង40កន្លែងហ្នឹងហើយយើងអត់ទាន់បានដឹងទីតាំងច្បាស់លាស់នៅកន្លែងណាផងហើយកន្លែងហ្នឹងបងប្អូនណាតឡាការ ICJ បើសិនគេទទួលបានណាគេនឹងផ្ញើសម្បត្តិទៅប្រាប់យើងវិញគេទទួលបានហើយហើយនៅក្នុង website គេយើងអាចចូលទៅគេដាក់ case ពាក្យបណ្ដឹងប្រទេសណាប្រទេសណាមាន case number មានអីសុទ្ធបែបយ៉ាងនោះខ្ញុំចូលមើលឃើញម្ដងហើយបងប្អូនពីលើកមុនខ្ញុំមាន case ប្រទេសអាហ្វ្រិកប្រទេសអីប្រទេសអេស្ប៉ាញអីប្តឹងណាណាមានទាំងអស់ហេតុអីវាអត់មានតែខ្មែរហ្នឹងបាទវាអត់មានតែខ្មែរទេតែអញ្ចឹងបានថាយើងបញ្ជាក់ថាបតកូលហ៊ុននឹងកំពុងរបបប្រាស់យើងហើយបាទថ្ងៃនេះរឿង slow មែនបងប្អូន ហ្នឹងហើយបងពិសេសខ្ញុំក៏នៅឲ្យបានយូរប្រហែល10នាទីទៀតនឹងទៅទៅក្រៅតិចបងនៅខាងខ្ញុំនេះភ្លៀង snow ធ្លាក់ខ្លាំងមែនទែន បាទហ្នឹងហើយសឿនង៉ែត100%មិនអាចទៀមទាដីមកវិញបានខ្ញុំថាមិនមែនអត់ទេបើសិនជាយើងមានរដ្ឋាភិបាលមួយត្រឹមត្រូវឲ្យច្បាស់លាស់យើងបដិញ្ញានឹងទៀមទាយើងនឹងធ្វើពាក្យបណ្ដឹងទៅអង្គការសហប្រជាជាតិឲ្យយើងអត់មានកម្លាំងទ័ពទៅវាយឈ្នះគេថៃទេប៉ុន្តែយើងត្រូវស្វះស្វែងរកអន្តរជាតិឲ្យជួយបើសិនជាប្រទេសយើងប្រជាធិបតេយ្យដែលយើងគោរពច្បាប់គោរពសិទ្ធិមនុស្សពិតប្រាកដខ្ញុំជឿថាអន្តរជាតិគេនឹងជួយយើងនឹងស្រែកឲ្យអន្តរជាតិដឹងឮថាថៃឈ្លានពានយើងខ្ញុំនឹងជឿថាគេមិនមើលភ្នែកទេពីព្រោះថៃមិនមែនជាប្រទេសមហាអំណាចដោយរុស្ស៊ីដែលគេមិនអាចសម្លុតបានមិនអាចយកច្បាប់ទៅគ្រប់គ្រងលើថៃបានទេបើថារុស្ស៊ីវាមហាអំណាចវាមានអាវុធនុយក្លេអ៊ែរព្រោះប្រទេសមួយចំនួនគឺរុស្ស៊ីក៏គេកាត់ទោសដែរប៉ុន្តែគឺមិនអាចធ្វើឲ្យបានដោយសារតែវាជាប្រទេសមហាអំណាចប៉ុន្តែប្រទេសថៃឯងបងប្អូនខ្ញុំជឿថាបើមហាអំណាចសម្លុតទៅថៃគ្មានហ៊ានធ្វើអីដកតបវិញទាំងអស់ប៉ុន្តែហេតុអីបានជាគេមិនធ្វើពីព្រោះមកគេមើលឃើញថាទង្វើរបស់កម្ពុជាទង្វើរបស់តកូលហ៊ុនដឹកនាំប្រទេសហ្នឹងគឺវាថោកទាបពេកគឺវាបំផ្លាញប្រជាធិបតេយ្យវាខូចវាបើករ៉ូស៊ីឆោបោកអនឡាញឲ្យចិនមកគ្រប់គ្រងទាំងអស់ហ្នឹងបោកប្រាស់គេពេញពិភពលោកគេស្អប់គ្រប់គ្នាម្ល៉េះទោះបីមានរឿងយ៉ាងណាក៏គេខ្វល់ដែរមានសង្គ្រាមមានអីប្រជាជនរត់ភៀសសឹកហ្នឹងបងប្អូនគេគ្រាន់តែផ្ដល់ថវិកាជំនួយតិចតួចដើម្បីប្រោះឲ្យប្រជាជនមានបាយទឹកមានហូបអីសពគ្រប់តិចតួចតែប៉ុណ្្នឹងទេបើថាឲ្យគេជួយដោះស្រាយឲ្យគេមិនជួយទេគេបន់តែរបបនឹងអាលំទេសប្តាហ៍ថ្ងៃហ្នឹងបងប្អូនអានេះអ្វីដែលខ្ញុំមើលឃើញចឹងក្នុងចិត្តអន្តរជាតិចឹងហើយបាទអត់មានអន្តរជាតិណាដែលថ្កោលទោសថៃតែថៃឆ្លៀតពៀនទេបាទអានេះអ្វីដែលខ្ញុំយល់ខ្ញុំមើលឃើញចឹងនេះដល់លេខ្ញុំបានទទួលវីដេអូពីចិនបាទវីដេអូទូរទស្សន៍ចិនគេផ្សាយនិយាយរឿងចិនស៊ីប៉ុន្តែខ្ញុំអត់ចេះចិនទេបងប្អូនខ្ញុំនឹងលើកយកមកចាក់បងប្អូនចេះចិនជួយប្រាប់ខ្ញុំខ្ញុំនឹងស្វែងរកអ្នកណាចេះចិនយកមកដើម្បីបកប្រែភាសានេះនឹងចេះចិនគេនិយាយតែមិនខ្លះឥឡូវបងប្អូនស្ដាប់តិចបង哎，如果你们要抄的时候，跟我们讲。他跟美国真的开战了，你乱扣我的钱，你给我全部拿回来。是他很敢呢。对，为什么12.7万美太多了吧？有一个可能性是什么呢？这个钱如果不是他的钱的时候，他就一定要把它弄出来。为什么？因为如果不是他的钱的话，他等于是惹上大祸啊！他最大的靠山就是中国的公安部跟中国国家安全部，他们搞不好就打电话跟柬埔寨高层说：哎，如果你们要抄的时候，跟我们讲一下。他跟美国真的开战了，你乱扣我的钱，你给我全部拿回来。是他很敢。 ខ្ញុំជឿថាអត់មានបងប្អូនថាស្ដាប់បានទេបងប្អូនស្ដាប់បានតែលេចេះស្ដាប់ទេ ខ្ញុំស្ដាប់បានបងក៏តែយើងអត់ដឹងគេនិយាយថាម៉េច ខ្ញុំជឿថាគេនិយាយរឿងហ្នឹងបងប្អូនរឿងបញ្ហាចិត្តស៊ីបោកប្រាស់ហ្នឹងហើយគេដាក់រូបថតភ្ជាប់នឹងហ៊ុនសែនរូបភាពភ្ជាប់នឹងហ៊ុនសែនហើយនឹងមន្ត្រីថ្នាក់លើមាននេតសវឿនមាននេះទាំងអស់នេះខ្ញុំថាដំណាក់កាលលើកនេះតលេខ្ញុំជឿថាចិនក៏ថ្កោលទោសហ៊ុនសែនដែរបាទក៏ថ្កោលទោសប្រទេសខ្មែរអញ្ចឹងបានតែចិនវាអត់លុកដៃរឿងសង្គ្រាមជាមួយថៃគឺចិនស្ងាត់អត់អត់លុកដៃចូលសូមឲ្យតែជួយសូមឲ្យនិយាយ ខ្ញុំ ដឹងយ៉ាងម៉េចទេបងឥឡូវគេបញ្ជូនចិនស៊ីទៅគេចេះស្រែកគេចេះថាខ្ញុំកំពុងតាមដានមើលដែរថាតើចិនគេនឹងកាត់ទោសចិនស៊ីរបៀបម៉េចហើយតើចិនស៊ីអាចនឹងរួចខ្លួនឬក៏ស្ងាត់ស្ងាត់បាត់ខ្លួនបាត់ឈ្មោះអីក៏យ៉ាងម៉េចក៏យើងអត់ដឹងដែរក៏ប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាប្រតិបត្តិការដំណើរការក្រុមហ៊ុនរបស់ចិនស៊ីនៅដំណើរការជាធម្មតាទេធនាគារ Print របស់ចិនស៊ីគឺនៅតែដំណើរការជាធម្មតាទេបងប្អូនណាបាទជាពិសេសអ្នកដែលជំពាក់លុយធនាគារ Print ហ្នឹងគឺនៅតែត្រូវគេកម្រិតឲ្យបង់លុយជាប្រចាំខែបាទអត់បាត់ទេប៉ុន្តែសម្រាប់អ្នកដែលមានលុយទៅផ្ញើទុកនៅធនាគារ Print ហ្នឹងពេលដកពិបាកបន្តិចបាទពេលដកគឺរៀងតឹងបន្តិច Yes Yes ខ្ញុំឮសូថាបងប្អូនមានចាំទេដែលប្អូនយោធាម្នាក់ដែលតវ៉ារឿងលេងនវតាបោកហ្នឹងណាឥឡូវគេហៅទៅគម្រាមឲ្យដកវីដេអូឲ្យលុបវីដេអូលុបអីចេញអស់ហើយហើយអត់មានការដោះស្រាយឲ្យគ្នាទេអានេះជាការពិតដែលដំណឹងពីខាងក្នុងមកគេប្រាប់អញ្ចឹងបងប្អូនបាទហើយអំបញ្ញមិញនេះបងប្អូនខ្ញុំបានឃើញនៅវីដេអូមួយដែលពួកបងប្អូនយើងបង្ហោះថាសៀមវាលើកតបមកទៀតហើយបងប្អូនចូលដល់សំពៅលូនហើយខ្ញុំឃើញវីដេអូមួយផ្លេតមុនហ្នឹងបងប្អូនណាខ្ញុំអត់ដឹងថាវីដេអូហ្នឹងវីដេអូថ្មីទេយូកូយីកូថាហ្នឹងហើយរបបអាពីលប់អំណាចខ្លាចប្តឹងថៃត្រឹមត្រូវបងប្អូនវាខ្លាចបើហ៊ានតែប្តឹងថៃវាខ្លាចថៃវាយទៀតតាំងពីដើមមកយើងតែងតែជំរុញអ្នកប្រជាធិបតេយ្យយើងតែងជំរុញឲ្យហ៊ុនសែនប្តឹងទៅតុលាការ ICJ ប្តឹងអន្តរជាតិឲ្យគេជួយដោះស្រាយប៉ុន្តែហ៊ុនសែនអត់ធ្វើទេបាទហ៊ុនសែនអត់ធ្វើទេហ៊ុនសែនតែកិច្ចវាងរហូតហើយអត់លើករឿងហ្នឹងមកនិយាយទៀតបាទបាទសរិទ្ធខណ្ឌជម្រាបសួរសុភុនសុកបាទអាចផ្ទុះមុននឹងទៅទៀតលើកនេះអាចទៅដល់ភ្នំពេញចាំមើលពួកឆ្កែ CCP វារត់ទៅច្រកណាហ្នឹងហើយបងប្អូនខ្ញុំឃើញវីដេអូហ្នឹងការពិតមែនណាសុភុនសុកខ្ញុំឃើញវីដេអូហ្នឹងថៃវាបញ្ជូនតបមកទៀតហើយខ្ញុំមិនដឹងថាវាកម្រងនឹងវាយជុំទី3ទៀតទេពីព្រោះនៅពេលដែលរបបតកូលហ៊ុននឹងបាត់ផ្ញើសម្បត្តិទៅថាសុំចរចាដល់លេសុំចរចារឿងបញ្ហា JBC ហ្នឹងគេបាក់ថៃវាបដិសេធហើយថាថៃវាបដិសេធហើយវាថាតាចាំវាមានរដ្ឋាភិបាលថ្មីមកចាំដោះស្រាយប៉ុន្តែឥឡូវនៅពេលដែលវាវាយកាន់កាប់ទឹកដីខ្មែរវាអត់ចាំរដ្ឋាភិបាលថ្មីមកដោះស្រាយទេបាទប៉ុន្តែពេលយើងសុំចរចាវាបដិសេធអាហ្នឹងយើងគិតយើងគិតយ៉ាងម៉េចឥឡូវហ្នឹងអាហ្នឹងលេះវាក្បាលខូចដោយរឿងហ៊ុនសែនដែលយើងទាមទារឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ហ្នឹងវារុញទៅតុលាការវាថាអាហ្នឹងជាចំណាត់ការតុលាការបាទអាហ្នឹងវារុញគ្នាបន្តគ្នាវាលេះទៅដល់ទៅពេលវាត្រូវការលែងវាចង់ដោះលែងអាណាគឺស្រេចនៅលើក្បាលវ៉ាល់វាដល់បងប្អូនហ្នឹងអាហ្នឹងគឺអ្វីដែលសៀមធ្វើហ្នឹងគឺมันខុសពីអ្វីដែលហ៊ុនសែនបានធ្វើបាបខ្មែរយើងទេបងបាទហ្នឹងហើយអញ្ចឹងហើយព្រោះតកូលហ៊ុនហ្នឹងវាធ្វើបាបប្រជាពលរដ្ឋខ្មែរយើងអញ្ចឹងណាហើយដល់ពេលសៀមវាវាយកាន់កាប់គ្រប់គ្រងវាធ្វើទង្វើនឹងដូចគ្នាមកលើពលរដ្ឋខ្មែរចឹងពលរដ្ឋខ្មែរយើងក៏រងគ្រោះពីដំណាក់កាលបងប្អូនណារងគ្រោះសៀមឈ្លានពានហើយបាត់បង់ទឹកដីហើយវារងគ្រោះដោយសារតកូលហ៊ុននឹងធ្វើបាបពួកគាត់ទៀតពលតកូលហ៊ុននឹងវាប្លន់ទឹកដីគាត់ទៀតឥឡូវថ្មីថ្មីណាសៀមកំពុងឈ្លានពានហើយនៅខេត្តណានោះបងប្អូនណាវាយកអត្រាតយកអីទៅឈូសឆាយដីប្រជាពលរដ្ឋទៀតបងប្អូនគិតមើលហើយឈឺចាប់ទេបាទតើបងប្អូនខ្មែរឈឺចាប់ទេតើយើងនឹងគ្រប់គ្រងរបបនឹងបន្តទៅទៀតទេបាទខ្ញុំយល់ថាបងប្អូនខ្មែរយើងគាត់មើលឃើញទាំងអស់ហ្នឹងគាត់ទង្វើទាំងអស់ហ្នឹងបាទមើលឃើញគ្រប់គ្នាយើងចាំមើលថាការបោះឆ្នោតឆ្នាំ2028នេះយើងមិនដឹងថាហ៊ុនសែននឹងជាបោះឆ្នោតរបៀបណាទេមិនដឹងជាអ្នកណាបោះឆ្នោតឲ្យតទៅទៀតទេឬក៏គម្រាមកំហែងប្រជាជនដល់ណាទៀតខ្ញុំមិនដឹងទេប៉ុន្តែយើងធម្មតាបងប្អូនណាតកូលហ៊ុននេះបោះឆ្នោតទោះបីវាចាញ់ក៏វាឈ្នះទោះវាឈ្នះក៏វាឈ្នះបាទទោះបីអត់មានអ្នកណាទៅបោះឲ្យវាក៏វាប្រកាសថាឈ្នះដែរបាទបោះឆ្នោតរាប់សិបអាណត្តិហើយ5 6អាណត្តិហើយបងប្អូនតើបោះឆ្នោតលើកណាដែលអត់មានបញ្ហារហូតហើយវាដោះស្រាយអ្នកណាប្តឹងទាមទារតវ៉ាវាចាប់ដាក់គុកទាំងអស់បាទ I am very hungry ឃើញបងសរិទ្ធខណ្ឌក៏ថាសៀមចង់វាយដកហ៊ុនសែនឲ្យដាក់ទាបាញ់ធ្វើអាយ៉ងអត់ធ្វើក៏ធ្វើអញ្ចឹងក៏ធ្វើដែរខ្ញុំនិយាយតាមចង់ឲ្យវាអញ្ចឹងមែនដាក់តាទាបាញ់មកក៏បានក៏ឲ្យគ្រាន់វាយជាងហ៊ុនសែន យើងមើលមិនឃើញដែរពីព្រោះទាបាញ់សិតតែពួកហ្នឹងសិតតែខ្សែស្រឡាយជាមួយសៀមដែរបងប្អូនណាទាបាញ់ខ្សែស្រឡាយមួយសៀមហើយទាបាញ់សិតតែរ៉ូស៊ីជាមួយសៀមទាំងអស់ដោយក្រុមហ៊ុន PP PTT អីហ្នឹងសិតតែក្រុមហ៊ុនសៀមមកទាំងអស់បាទហ៊ុនត្រាកណា2027 election logo local logo ហ្នឹងនឹងមានន័យថាបោះឆ្នោតភូមិឃុំសង្កាត់អី ហើយ2028ហ្នឹងបានបោះឆ្នោតជាតិបាទបោះឆ្នោតជាតិអើណាគេកូននឹកម៉ែណាស់ឈ្មោះណាមកសួរអត់ឃើញសម្ដេចសេងរតនាយូរហើយទៅមកសួរ សួរដូចទុំដូចគាត់អត់ដែរចូលតាមដានបងមិនអីទេអីគាត់នេះបាទ សៀមជានិច្ចកាលតែតែរងចាំរដ្ឋាភិបាលថ្មីចំណែកខ្មែរវិញមិនដែលនិយាយពីរឿងរដ្ឋាភិបាលថ្មីឡើយសៀមខ្ញុំយល់ថាជាល្បិចវាបងប្អូនណាល្បិចអត់ទទួលខុសត្រូវវាវាយកាន់កាប់យើងមកសាអញ្ចឹងវារំលាយសភាវាចោលវារើសរដ្ឋាភិបាលថ្មីរដ្ឋាភិបាលថ្មីឡើងមកវាថាវាការពារទឹកដីវាដែលវាគ្រប់គ្រងបានវាថារឿងសង្គ្រាមវាយគ្នាមុនវាអត់ដឹងទេឥឡូវវារដ្ឋាភិបាលថ្មីហើយយើងទៅចរចាមិនកើតបងប្អូនសៀមវាល្បិចខូចចឹងពីព្រោះវាខុសពីតកូលហ៊ុនតកូលហ៊ុនបើវាដឹកនាំទាំងពូជវាហើយទោះបីគេចោតស្អីក៏អត់ខុសដែរឥឡូវបើសិនវាបដូរមេដឹកនាំគេថាតកូលហ៊ុនធ្លាក់ហើយខ្ញុំឡើងមកថ្មីខ្ញុំមិនទទួលស្គាល់អញ្ចឹងយើងអាចដោះសារយ៉ាងបានបងប្អូនប៉ុន្តែយើងចាំមើលថាសៀមបោះឆ្នោតខែ2ខែ3នេះឡើងមកយើងចាំមើលមានការចរចាឬអត់បើសៀមវាថារឿងពីមុនរឿងផ្សេងឯងបានសញ្ញាចុះហត្ថលេខាទទួលស្គាល់ហើយតើថាទឹកដីណាចូលនឹងកាន់កាប់កន្លែងណានៅឈរនៅកន្លែងហ្នឹងហើយយើងមកតវ៉ាមិនកើតបាទគឺស្នាក់កងបាទសួស្តីភូមិបោះឆ្នោតថ្ងៃណាតាលេតាលេឆ្លើយត្រូវភូមិបោះឆ្នោតអ្នកសួរធ្វើបាបខ្ញុំហ្មងធ្វើបើខ្ញុំដឹងគ្រប់រឿងចឹងនិយាយតាមឆ្នោតធ្វើមើលតែយើងខលបាយឬភូមិបងប្អូនសំណួរចឹងសួរបងវិសាយកុំសួរខ្ញុំ ក៏សួរកំប្លែងលេងហ្មងគាត់ដូចពួកគណៈបព្វជិជនពួកតកូលហ៊ុនហ្នឹងក្រាក្រាគ្មានសម័យណាដែលសៀមខ្លាចហ៊ុនសែននៅសម័យនេះទេបងបាទរ៉េប៉ែនជម្រាបសួរបាទខ្ញុំអត់ឃើញវីដេអូអ្នកបរោះមុននឹងខ្ញុំអត់បានសេវទុកហើយមិនឲ្យតែលេឬសូតា snow storm ហ្នឹងមួយៗក្នុងគ្នាដដើមចូល store ទិញឲ្យខ្ញុំទុកមិនខ្លាចដាច់ខ្លាច យេបងបិសាចនៅខាងក្រៅផ្ទះខ្ញុំហ្នឹងសស្គូហើយបាទហើយ store ជាច្រើនភាគច្រើនគឺអស់ propane បាទមនុស្សនាំគ្នាសម្រុកទិញ propane ណាទិញអា gas សម្រាប់សកួរដោយសារតែគេខ្លាចវាដាច់ភ្លើងដូចកាលពីប្រហែលឆ្នាំមុនទៀតណាបាទចឹងហើយអីវ៉ាន់មួយចំនួនដូចបងពួកអាមេរិកកាំងហ្នឹងវាបកែភ័យបកែផ្អើល នេះបើទៅរស់ស្រុកខ្មែរមើលងាប់មើលទៅដើមភ្លើងងាប់សួស្តីបផាមានរិទ្ធមើលបផាមានរិទ្ធចង់ចូលមកបញ្ចេញមតិខ្លះទេចង់ឡើងលើកមេដៃមួយមកហើយគាត់អត់ហ៊ានឡើងទេមើលទៅ ហ្នឹងហើយបងខ្ញុំសុំចេញទៅក្រៅហើយបងបើសុំចេញទៅមុនហើយទុកឲ្យបងឯងទៅបន្តជាមួយបងប្អូនយើងសុំទោសផង អូខេហ្នឹងហើយខ្ញុំនៅអានខមមិនបងប្អូនមកស្ទុះបាទជម្រាបលាបងប្អូនអរគ្នា សុភួនសុកគាត់ថាថៃវាមិនឲ្យថៃមិនឲ្យចាញ់ខ្មែរទេព្រោះវាមិនចង់សងខ្មែរមានតែវាយយកថែមទៀតបើអញ្ចឹងវាមិនមែនគម្រាមហ៊ុនម៉ាណែតកុំឲ្យនិយាយថាវាឈ្លានពានទេបាទខ្ញុំយល់ថាបងប្អូនណាសង្គ្រាមក្នុងពិភពលោកនេះសង្គ្រាមអ្នកណាដែលចាញ់សង្គ្រាមត្រូវសងគេបងប្អូនណាមិនមែនអ្នកឈ្នះសងទេណាយើងចាំមើលដូចជារុស្ស៊ីបើគេរកការចរចាត្រូវគ្នាវិញណាហើយចរចាសន្តិភាពបានប្រហែលជាអត់មានណាសងទេប៉ុន្តែបើសិនតែរុស្ស៊ីធ្លាក់ដៃចាញ់ហើយសងគេច្រើនមែនទែនបាទដែលវាមកបំផ្លាញទឹកដីគេហើយខ្មែរយើងចឹងបងប្អូនខ្មែរយើងបើសៀមវាយខ្លាំងមែនទែនវាយត្រង់ទ្រាយធំហើយយើងចាញ់គេហើយវាចោទតែយើងឈ្លានពានវាណាមកយើងត្រូវសងគេទៀតបាទបងប្អូនអានេះបើអ្វីខ្ញុំយល់បង Freddy Chan ពូ Freddy Chan គេថា បើចុះហត្ថលេខាយល់ព្រមលើកិច្ចជប់បាញ់ថាអ្នកណានៅត្រង់ណាឈរជើងនៅត្រង់នឹងហើយមានន័យថាយើងយល់ព្រមកាត់ទឹកដីដូរសន្តិភាពហើយបាទជាការពិតអាកន្លែងហ្នឹងហើយវាមិនបាច់យកពាក្យស្អីមកដោះសារទេបាទដោះសារអត់មិនបាច់យកស្អីមកដោះសារថាឲ្យសៀមគ្រប់គ្រងសិនទៅអឺហើយយើងកុំទទួលស្គាល់ថាទឹកដីហ្នឹងជាទឹកដីសៀមវាអត់មានអញ្ចឹងទេបងប្អូនច្បាប់សង្គ្រាមក្នុងពិភពលោកតែយើងចុះហត្ថលេខាចរចាគេហើយគឺយើងយល់ព្រមឲ្យទឹកដីគេហើយដូចជាយូក្រែនអញ្ចឹងយូក្រែននិងរុស្ស៊ីហ្នឹងបងប្អូនយូក្រែនវាអត់ដែលទទួលស្គាល់ថាចរចាជាមួយរុស្ស៊ីកាត់ទឹកដីឲ្យរុស្ស៊ីទេគឺយូក្រែនវាតស៊ូប្រឆាំងរហូតមកដល់សប្តាហ៍នេះបាទបងវាអត់ដែលចរចាលើកណាក៏សំបីតែថារដ្ឋអាមេរិកជំរុញវាបើថាណែចង់បានសន្តិភាពចរចាកាត់ទឹកដីរុស្ស៊ីចង់បានកន្លែងណាឲ្យគេទៅយូក្រែនគេអត់ព្រមទេបាទគេអត់ព្រមទេគេអត់ព្រមគេសុកចិត្តវាយតស៊ូតទៀតសង្គ្រាមតទៀតប៉ុន្តែខ្មែរអីនេះហ៊ុនតកូលហ៊ុននេះវាចង់បានតែសន្តិភាពសន្តិភាពសន្តិភាពតាវាអីបើវាកាត់ទឹកដីឲ្យគេហើយចង់បានសន្តិភាពវាអួតថាវាវាវាខ្លាំងទៀតអួតថាវាខ្លាំងអួតថាឈ្នះទៀតបងប្អូនណាអួតថាឈ្នះនយោបាយការទូតជាមួយសៀមខ្ញុំមិនដឹងជាយកអីកន្លែងណាមកឈ្នះទេបងប្អូនស៊ីតាជួនថាបើគណៈបកប្រឆាំងបានដាក់ពាក្យបណ្ដឹងទៅតុលាការ ICJ មែននោះមានន័យថាគណៈបកប្រឆាំងនឹងមិនអាចមានឱកាសឈរជើងឬវិលត្រឡប់ចូលកម្ពុជាតាមរយៈប្រទេសថៃបានឡើយនិយាយឲ្យខ្លីគឺហ៊ុនសែនចង់ឲ្យគណៈបកប្រឆាំងក្លាយជាសត្រូវជំនួសទៅវិញអឺស៊ីតាជួនយើងអត់គិតដល់របៀបហ្នឹងទេយើងដាក់ពាក្យបណ្ដឹងដើម្បីការពារទឹកដីយើងមកវិញកុំឲ្យសៀមឈ្លានពានបើសិនជាគេទទួលពាក្យបណ្ដឹងនឹងយកទៅយកទៅយកយកទៅកាត់ទឹកដីមែនបាទបើសិនជាគេយកពាក្យបណ្ដឹងនឹងទៅកាត់ទឹកដីមែនអឺសំខាន់ឲ្យគេកាត់មកសៀមដកថយហើយរឿងហ៊ុនសែនទុកក្រោយបងប្អូនណាបើសិនជាគណៈបកប្រឆាំងយើងអាចធ្វើចឹងបានមែនណាប្រជាជននឹងគ្រប់គ្រងបកប្រឆាំងយើងមិនបាច់ខ្វល់ពីហ៊ុនសែនឲ្យចូលមកចូលសត្រូវមកសត្រូវពេលហ្នឹងហ៊ុនសែនវាអស់ឥទ្ធិពលអស់មានអ្នកណាគ្រប់គ្រងវាហើយបើសិនជាយើងអ្នកប្រជាធិបតេយ្យអាចធ្វើបានអានេះជាគណិតដែលខ្ញុំមើលឃើញចឹងយើងក៏ខ្វល់ថាហ៊ុនសែនឲ្យចូលមកចូលវាមិនមែនសំខាន់លើហ៊ុនសែនទេបើសិនជាយើងធ្វើបានមែនណាការពារទឹកដីបានមែនណាគឺប្រជាជននឹងក្រោកឈរឈប់គ្រប់គ្រងពួកតកូលហ៊ុនហ្នឹងហើយយើងមិនបាច់ចាំវាមិនឲ្យចូលស្រុកបើចូលស្រុកអីយើងចូលប្រជាជនបើកដៃឲ្យយើងចូលហើយបាទវាមិននៅលើតកូលហ៊ុនហ្នឹងទេបាទសពូនសានថាតើអាមេរិកវាយរងទេសម្ដេចបេសាខ្ញុំរឿងនេះខ្ញុំអត់ច្បាស់ដែរខ្ញុំអត់ហ៊ាននិយាយទេបងប្អូនប៉ុន្តែខ្ញុំឃើញសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងប្រមាណគ្រឿងទៅហើយបញ្ជូនយន្តហោះចម្បាំងទៅដែនសមុទ្រហ្នឹងហើយប្រហែលទៅគៀកគៀកហើយបាទរឿងវាយពេលណាអាហ្នឹងខ្ញុំអត់ដឹងទេឬរដ្ឋាភិបាលដូណាល់ត្រាំនេះមើលឃើញបងប្អូនណាដូណាល់ត្រាំនេះយើងមើលអត់ឃើញទេផែនការគេសម្ងាត់ទៅវាយក្រាំងភ្លាមបងប្អូនដោយការដូណាល់ត្រាំទៅចាប់ប្រធានាធិបតីវេណេស៊ុយឡាម៉ាឌូរ៉ូចឹងគេយើងអត់មានដឹងថាកម្រងការអាមេរិកធ្វើចឹងឯងគ្រាន់តែប្រឆាំងនឹងបត់ធ្វើគ្រឿងញៀនបាញ់ទូកនេសាទបាញ់ទូកដឹកស្អីគ្រឿងញៀនចូលទឹកដី Florida ហ្នឹងឮតែបាញ់ស្រាប់តែក្រឹបចូលទៅចាប់ដល់ផ្ទះបណ្ដោយអាហ្នឹងយើងអត់ដឹងច្បាស់ហើយនយោបាយដូណាល់ត្រាំយើងមើលឃើញទេត្រូវទេបងប្អូនប៉ុន្តែខ្ញុំឃើញបញ្ជូនតបទៅត្រឡប់ទៅមែនបាទអូខេសពនសុកបាទត្រឹមត្រូវសពនសុកសៀមយួនល្បិចកលដូចគ្នាតែសៀមល្បិចចេញមកក្តៅយកដីខ្មែរគឺច្បាស់តែយួនវិញតិចស៊ីជ្រៅហើយត្រួតត្រាមេក្បត់ជាតិតកូលហ៊ុនទៀតបាទពីព្រោះយួនកម្រងការវារៀបចំយូរហើយបាទវាមានផ្លែនកម្រងការរៀបចំរាប់រយឆ្នាំហើយវានឹងគ្រប់គ្រងទឹកដីឥណ្ឌូចិននិងជំនួសបារាំងវាចង់បានប្រទេសទាំង3នឹងក្លាយជាឥណ្ឌូចិនតែមួយបាទអានឹងយួនមានកម្រងការយូរហើយប៉ុន្តែសៀមបើតាមប្រវត្តិសាស្ត្រវាឈប់មានបំណងចង់ឈ្លានពានទៀតហើយប៉ុន្តែសង្គ្រាមកើតឡើងមកនេះគឺដោយសារតែហ៊ុនសែនអាមាត់កថោអាមាត់ចង្រៃហ្នឹងអាមាត់ចង្រៃហ្នឹងទៅញុះញង់ទៅចាក់រុកទៅបំផ្លិចបំផ្លាញបញ្ហាផ្ទៃក្នុងរបស់គេចាក់រុកថាគេក្បត់ជាតិថាគេក្បត់ស្ដាច់អីគេខ្លួនឯងទៅរាប់អានគេជាមួយបងប្អូនធរឯណាសោះបែបយើងទៅចាក់រុកគេទាំងអស់ហ្នឹងបានធ្វើឲ្យនយោបាយសៀមហ្នឹងជ្រួលច្បល់ក្នុងផ្ទៃក្នុងកងទ័ពសៀមលើកមកវាយបរយគេថាចំនួននឹងកើតឡើងដោយសារតែហ៊ុនសែនធ្វើឲ្យប្រទេសជាតិគេបានសក់បាទលហើយសៀមវាត្រូវតែវាយកំតិចខ្ញុំជឿនៅតែគិតអញ្ចឹងដើមឡើយបាទហ៊ុនសែនឆ្លាតវៃតិចបងប្អូនណានៅពេលដែលចរចាជាមួយនាងស្អីកូនស្រីថាក់ស៊ីនហ្នឹងហ៊ុនសែនកុំឆ្លើយកុំទៅវាយបហាគេកុំបលេងសំលេងមក ខ្ញុំជឿថាទឹកដីទាំងអស់ហ្នឹងអត់ទាន់បាត់បង់សៀមវាអត់វាយទេមានការចរចាគ្នាឲ្យទុនផ្លុនតិចសម្របសម្រួលតាមគ្នាវិញទៅហើយអារឿងបោះបកគលព្រំដែនអារឿងបិទព្រំដែនហ្នឹងបងប្អូនណាបើថៃគេបិទបិទតែគេទៅហើយយើងមិនបាច់ចាំបិទទេហើយយើងអីចាំអីណាអូអ្នកឯងអ្នកបិទមុនអ្នកឯងត្រូវតែបើកមុនអាហ្នឹងហើយដែលបង្ករឿងជាមួយគេបើយើងរស់ដោយពឹងកម្លាំងគេកម្ពុជាយើងប្រជាជនខ្មែរធ្វើការនៅស្រុកគេរាប់លានអ្នកហើយរឿងអីយើងទៅបង្កចំនួនជាមួយជាមួយសៀមយើងយកឲ្យគិតមើលបើសិនជាបង្កចំនួនតើប្រជាជនខ្មែរយើងដែលធ្វើការយកលុយមកចិញ្ចឹមខ្លួនឯងមកចិញ្ចឹមប្រទេសនេះរបបតកូលហ៊ុនហ្នឹងបងប្អូនណាការដឹកនាំរបស់តកូលហ៊ុនហ្នឹងបើអត់មានពលករខ្មែរក្រៅប្រទេសចេញមកធ្វើការចាំយកលុយមកចូលប្រទេសទេគឺវាអត់មានប្រាក់ចំណូលទេសង្ឃឹមថារោគចាក់ចិនប្រហែល4 5000ហ្នឹងតើរលុយឯណាបានរលុយណាបានដែលគ្រប់គ្រងប្រទេសដល់សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងហើយរបបតកូលហ៊ុនហ្នឹងតាំងពីសម័យកូវីដកើតឡើងគឺសេដ្ឋកិច្ចហ្នឹងវាដាំក្បាលចុះហើយអញ្ចឹងហើយបានវាប្រើល្បិចចោលឆបោកអនឡាញហ្នឹងដើម្បីយកប្រាក់ហ្នឹងមកប្រាក់ចំណេញគៀបស៊ីពីការបោកប្រាស់គេហ្នឹងមកបន្តអំណាចតកូលហ៊ុនដល់សប្តាហ៍ថ្ងៃហ្នឹងហើយខ្លួនឯងអួតគេអាងទៅគម្រាមគេគម្រាមថៃសពបែបយ៉ាងវាស្មានថាគេមិនហ៊ានវាយពីព្រោះមេរៀនបទពិសោធន៍កាលពីឆ្នាំ2008ហ្នឹងគឺសៀមវាវាយដូចខ្សោយខ្សោយហ៊ុនសែនអួតខ្លួនតែខ្លាំងបាទដល់ពេលលើកនេះមានអីគេពង្រីកសមរភូមិតាមគ្រប់ច្រកព្រំដែនទាំងអស់ហើយអាវុធយើងតែហ៊ានយើងក៏តិចអត់មានស្បៀងអត់មានស្ដប់យ៉ាងអា BM21 ផៃចេះប្រើតែត្រឹមតែអាវុធដែលធ្ងន់របស់ខ្មែរហ្នឹងមានតែអា BM21 ហ្នឹងទេបាទមានតែ BM21 ហ្នឹងដែលធំដែលអាចទប់ទល់ជាមួយថៃបានប៉ុន្តែលឺសូថាបាញ់គ្នាមួយស្ទុះហ្នឹងបានតែប្រហែលយប់ហ្នឹងអស់គ្រាប់ហើយអត់មានកន្លែងបាញ់ទេហើយថៃវាបរិទីតាំងវាបាញ់បានតែមួយកន្លែងកន្លែងចល័តទៅកន្លែងផ្សេងទៅរាប់ចល័តកន្លែងផ្សេងហ្នឹងវាថៃគេគេមានយន្តហោះមានអីគ្រាប់ផ្លោងគេចូលមកហើយកងទ័ពខ្មែរយើងដេកចាំតែស្លាប់គួយចាំតែស្លាប់ហ្នឹងអត់មានន័យទៅបាញ់តវ៉ាគេកើតទេដូចសម្ដីរបស់កងទ័ពមកនិយាយនោះថាបាញ់ផ្សេងពុលផងយន្តហោះផងយើងមានស្អីទៅតស៊ូជាមួយគេចឹងហើយបានបាក់តបចាញ់គេខ្លាំងណាស់បើយើងមិនដាក់តបរំទេយើងសុំចិត្តងាប់ហ៎បងប្អូនបាទយួនវាឲ្យថៃវាយខ្មែរតទៅទៀតទឹកដីខ្មែរវានឹងចែកគ្នាអឺបងកំឡៃហ៊ុនខ្ញុំនិយាយចំប្រើភាសាហ្នឹងមកខ្ញុំចង់ឲ្យវាវាយចែកគ្នាឲ្យលឿនលឿនហ្នឹងមែនទេបើជាងទៅសៀមជាងទៅយួននោះវាវារួចក៏ពិតយើងគិតមើលទៅវារស់ក្រោមសៀមក្រោមយួននោះគិតទៅវាល្អជាងពួកអតកូលហ៊ុននឹងដឹកនាំមកបើក្រោមការដឹកនាំរបស់អតកូលហ៊ុននឹងប្រជាជនយើងលហាមវេទនាចង់ងាប់40ឆ្នាំហើយវាអួតថាវាខ្លាំងដឹកនាំរីកចម្រើនស្អីវាប្រជាជនវេទនាចង់ងាប់ហ្នឹងខ្ញុំថារស់នៅក្រោមសៀមបាទយើងសប្បាយចិត្តជាងបាទវាអត់មានគេមកពាត់ដីឈូសយកដីបងប្អូនដែលឃើញពួកខ្មែរសរិននៃសៀមទៅពាត់យកដីគាត់ឈូសយកដីគាត់ដេញចេញពីផ្ទះសម្បែងនេះដូចដូចវាអត់ដែលបានលឺអញ្ចឹងណាវាមានតែស្រុកខ្មែរហើយស្រុកយួនទេបាទស្រុកយួនខ្ញុំក៏លឺគេថាអ្នកខ្លះគេថាអូយួនវាគោរពណាស់វាមិនហ៊ានប៉ះពាល់ដីយើងផងឥឡូវបងប្អូនខ្មែរក្រោមមួយចំនួនថាដូចជាស្រឡាញ់យួនទៅវិញទេបើមករស់នៅស្រុកខ្មែរបើខ្មែរហ្នឹងមិនទាំងរបបតកូលហ៊ុនហ្នឹងមិនទាំងជួយខ្មែរផងវាគិតតែជួយគម្រាមកំហែងចាប់ដាក់គុករ៉ូស៊ីកាប់ព្រៃកាប់ដីអីធ្វើបំផ្លាញធនធានធម្មជាតិអស់សពបែបយ៉ាងឥឡូវវាអស់ឲ្យបំផ្លាញអត់មានប្រទេសណាជួយអាចិនវាជួយដោយសារតែពីមុនឡើងយើងមានធនធានធម្មជាតិច្រើនដែលរោងចក្រចិនមកបើកឥឡូវអត់មានទេឥឡូវសូម្បីតែចិនក៏វាយប្រហារវាដែរបាទចិនថាតកូលហ៊ុនហ្នឹងនៅពីក្រោយបង្កើតរ៉ូស៊ីឆបោកអនឡាញហ្នឹងតិចទៀតហ៊ុនសែនហ្នឹងទៅណាមរួចទេតែចិនអត់នៅជួយអត់នៅពីក្រោយហើយគឺហ៊ុនសែនអស់លាក់ហើយបាទអស់ផ្លូវហើយបាទលីសាវ៉កហ៊ុនសែនក៏ធ្លាប់ឲ្យយោបល់យូក្រែនដែរថាឲ្យកាត់ដីឲ្យគេទៅដើម្បីសន្តិភាពហ្នឹងហើយយោបល់ថោកទាបរបស់វាហ្នឹងអាយោបល់បំផ្លាញទឹកដីប្រទេសគេមេដឹកនាំគេគេមិនចង់មានឈ្មោះក្បត់ជាតិសេឡិនស្គីថ្ងៃក្រោយទៅវាខ្លាយទៅជាមេដឹកនាំក្លាហានក្នុងប្រវត្តិសាស្ត្ររបស់គេមិនមែនពួកតកូលហ៊ុននេះខ្លាយជាមេដឹកនាំក្បត់ជាតិទេជាមើលថ្ងៃក្រោយទៅប្រវត្តិសាស្ត្រហ្នឹងចាហើយតកូលហ៊ុននេះក្បត់ជាតិខ្មែរនៅក្នុងស្រុកទាំងអស់គ្នាត្រូវថ្កោលទោសឪកូនតកូលហ៊ុនដែលធ្វើឲ្យបាត់បង់ទឹកដីប្រទេសទៅប្រទេសជិតខាងខាងលិចខាងកើតមកយើងការពិតយើងនឹងស្គាល់ទោសពួកវាបាទមកទៅខ្មែរយួនវាកំពុងកាន់កាប់ខ្មែរតែសពថ្ងៃគ្រាន់តែវាមិនបញ្ចេញមុខហ្នឹងហើយបងប្អូនខ្ញុំបានទទួលព័ត៌មានមួយគេថាក្នុងមន្ត្រីរាជការរបស់តកូលហ៊ុនណាខ្មែរមាន 20% ក្រៅពីហ្នឹងមានកូនកាត់ចិនហើយនឹងយួនដែលកាលឆ្នាំ79គឺគេច្បាស់ហើយចឹងហើយបានថាធ្វើឲ្យការទេខ្មែរយើងគឺបាត់បង់ហើយយើងឃើញមេមន្ត្រីមេតបទៅធំមេប៉ូលីសមួយមួយសិនអាចិនយួនទាំងអស់ហ្នឹងបងប្អូនមានណាមួយមុខខ្មែរទេបាទអានេះយើងមិនមែនតែរើសអើងពូជសាសន៍បងប្អូនប៉ុន្តែវាមើលឃើញចឹងមែនស៊ីតជួននៅពេលគណៈបពប្រឆាំងលែងមានកន្លែងមានសវត្ថិភាពសម្រាប់ឈរជើងទៀតហើយ នោះផែនការនិងគោលបំណងនៃការកាន់កាប់តអំណាចតកូលហ៊ុននឹងបានសម្រេចដោយជោគជ័យអឺឲ្យវាជោគជ័យចុះឥឡូវយើងលេខខ្វល់ហើយចំពោះខ្ញុំខ្ញុំចាត់ទុកប្រទេសខ្មែរហ្នឹងមិនមែនប្រទេសខ្ញុំទៀតទេវាយួនគ្រប់គ្រងអស់ហើយពេញធឹងហើយបាទយើងមិនបាច់ខ្វល់ចង់បានទឹកដីខ្មែរវិញទេបើមានទឹកដីខ្មែរមិនបើយើងទៅរស់យើងមានឈ្មោះថាខ្មែរហើយគេធ្វើបាបខ្មែរចង់ងាប់ហ្នឹងហើយយើងចង់បានទឹកដីខ្មែរមកទៅទៀតបាទពីអ្នកអូកូននឹងវាមិនចេះគ្រប់គ្រងឲ្យវាជោគជ័យទៅឲ្យវាដឹកនាំតពូជវាទៅហើយយួនចាប់ពួកវាទៅអាកទៅអានេះចំពោះខ្ញុំសប្តាហ៍ថ្ងៃហ្នឹងខ្ញុំលេខខ្វល់ហើយបងប្អូនបាទខ្ញុំនិយាយនិយាយសំបីឲ្យតែបងប្អូនខ្មែរយើងគាត់ចេះភ្ញាក់រលឹកចេះឈឺចាប់ខ្លះផងអាអាគេក្បត់ជាតិកាត់ដីឲ្យគេទៅលើសគោកហើយនៅតែគ្រប់ត្រូលគេទៀតខ្ញុំមិនដឹងនិយាយមិនទៀតទេបងប្អូនបាទហើយបើយើងអានេះដូចស៊ីតឈួនឲ្យគិតអញ្ចឹងណាបើសិនគណៈបកប្រឆាំងហ៊ានទៅចរចាជាមួយថៃចូលទឹកដីថៃវាចោលតែយើងក្បត់ជាតិប៉ុណ្ណាទេបងប្អូនណាវាគ្រាន់តែយើងអត់ធ្វើអីផងយើងគ្រាន់តែនិយាយការពិតសោះវាចោលតែយើងក្បត់ជាតិសិតតែសៀមសំរងស៊ីសិតតែសៀមចូលសំរងស៊ីចូលដៃជាមួយសៀមបងប្អូនគិតមើលការពិតទេវាទេពួកវាទេដែលចូលដៃជាមួយសៀមពិតប្រាកដអាហ៊ុនសែនទេដែលទៅរាប់អានថាក់ស៊ីនធ្វើជាបងប្អូនធរទៅរ៉ូស៊ីជាមួយថាក់ស៊ីនដល់ពេលចាញ់បោកគេចែកលុយគ្នាមិនត្រូវទៅបាទវាផ្ទុះរឿងនឹងកើតឡើងបាទស៊ូបងស៊ូសាសង្ឃឹមចេនស៊ីរកលុយឲ្យហ្នឹងឥឡូវអស់ផ្លូវហើយចេនស៊ីយើងឃើញប្រហែលថ្ងៃនេះណាពួកចិនដើរដេករណេករណុកវិញមុខស្ថានទូតហ្នឹងខ្លះចង់ទៅស្រុកវិញខ្លះថាចង់សុំច្បាប់នៅបន្តទៀតពីព្រោះអាឆបោកអនឡាញហ្នឹងវាមិនតាន់អស់តាណាទេវានៅបើករោស៊ីពេញស្រុកខ្មែរដដែលទេបាទហ៊ុនសែនជាអ្នកបង្កចំនួនបង្កើតសង្គ្រាមខ្មែរថៃបាទខុងហានត្រឹមត្រូវ support សុកថាត្រូវហើយសង្គ្រាមនេះហ៊ុនសែននិងអ្នកបង្កឡើងវាខឹងថាកូនថាក់ស៊ីនឌីលវាហ៊ុនម៉ាណែត unprofessional អូអាហ្នឹងគេនិយាយ unprofessional ចឹងវាខឹងដែរពីព្រោះវាអញ្ចឹងមែនវាធ្វើការគ្មានដឹងខុសត្រូវទេមុខការងារនាយករដ្ឋមន្ត្រីត្រូវនាយករដ្ឋមន្ត្រីធ្វើហើយហ៊ុនសែនទៅលូកដៃស្អីអាយើងប្រធានព្រឹទ្ធសភានៅពេលដែលហ៊ុនសែនដឹកនាំប្រទេសប្រធានព្រឹទ្ធសភាក៏អត់ហ៊ាននិយាយអីទាំងអស់ប៉ុន្តែនៅពេលដែលហ៊ុនម៉ាណែតខ្លាយនាយករដ្ឋមន្ត្រីកិច្ចការងារអ្វីទាំងអស់គឺហ៊ុនសែនអ្នកធ្វើបងប្អូនគិតមើលតែអាហ្នឹងហើយវាការងារ unprofessional វាលូកដៃកកោចូលក្នុងស្ថាប័នគេគ្រប់កន្លែងហើយអារឿងសង្គ្រាមនេះក៏ដោយត្រូវមេតបគេអ្នកបជាមេតបគេចេញច្បាំងហើយរឿងអីដែលហ៊ុនសែនចេញទៅបជាតបបជាអីអារឿងហ្នឹងវាធ្វើខុសបានធ្វើឲ្យថៃវាខឹងខ្លាំងណាស់បើយើងប្រទេសដែលគេហៅថាក្រជាងគេយើងកម្លាំងខ្សោយជាងគេយើងកុំសំដីធំពេកធំពេកគេខោកអញ្ចឹងគេខោកគេខោកលោកចង់ឈួតឥឡូវពីអ្នកឪកូនលេខហ៊ានមាត់ហើយបងប្អូនឥឡូវអាពីអ្នកឪកូនហ្នឹងកំសាបាក់ស្បាតបាក់ថ្មងហើយឥឡូវថៃកាច់បំបាក់បាក់ថ្មងហើយឥឡូវលេខហ៊ាននិយាយអីទាំងអស់ហើយសត្វតែចេញមកចេះតែធ្វើបន់ចេះតែអីចេះនិយាយអួតតែរឿងកូនប្រុសក្រមពលឺប្រច័នឯណានិយាយឈួតអីចឹងទៅវិញបងប្អូនចិនថាលីហ្នឹងហើយដល់ម៉ោងញុះញង់ទៀតហើយហ្នឹងហើយពួកឯងទីទៀតសៀមចូលអាក៏វាយយកប្លន់ដីហើយបានដឹងខ្លួនថាទឹកដីហើយអ្នកណាដែលកាត់ឲ្យសៀមបានត្រឹមត្រូវចេះតែគេញុះញង់ហើយប៉ុន្តែរបបហើយអាមេដឹកនាំហើយនោះញុះញង់ធ្វើឲ្យសង្គ្រាមនឹងផ្ទុះឡើងសម្រាប់ខ្មែរសម្រាប់ទាហានហ្នឹងហើយអត់ថាពួកវាញុះញង់ទេពួកឯងនៅតែភ្លើអញ្ចឹងបានបានបានជាបាត់បង់ទឹកដីនៅមិនដឹងខ្លួនទៀតបាត់បង់ទឹកដីគេគ្រប់គ្រងទឹកដីប៉ុណ្ណឹងហើយវានៅតែគេញុះញង់នៅតែគេនឹងអត់ប្រយោជន៍ហ្នឹងហើយអាចនិយាយអត់ប្រយោជន៍ហ្នឹងហើយបានបានការពីទឹកដីដល់សប្តាហ៍ថ្ងៃមើលពឹងលើតកូលហ៊ុនហ្នឹងណាសប្តាហ៍ថ្ងៃហ្នឹងគ្មានអាណាគេទទួលស្គាល់ទេស្រួលសៀមវាយចូលដល់ទីក្រុងភ្នំពេញផងសប្តាហ៍ថ្ងៃបងប្អូននិយាយចំសង្គ្រាមហ្នឹងដោយសារខ្មែរយើងទៅក្រៅប្រទេសចេញបាតកម្មគ្រប់កន្លែងណាដែលដាស់រងរួនដល់អន្តរជាតិឲ្យបានដឹងឲ្យបានលឺទៅតាមចរិតរបស់តកូលហ៊ុនហ្នឹងសៀមវាយកាន់កាប់យូរបាត់ហើយវាចាប់អាពីរអ្នកឪកូនយកទៅអាកបាត់ហើយបាទនៅមុំ3រត់ទៀតហើយថ្ងៃនេះពូបរិនចាន់ហ្នឹងហើយខ្ញុំបានឃើញវីដេអូមុនហ្នឹងដែលគេបានបង្ហោះដែរខ្ញុំជឿថាសៀមវាអត់ប្រឈប់ត្រឹមហ្នឹងទេបាទវានឹងបន្តជ្រៀតពៀនបន្តទៀតបាទតែហ្នឹងហើយវាអត់មានតែគ្រប់បត់ឈប់បាញ់គ្នាផងហើយឥឡូវដូណាល់ត្រាំទៅបង្កើតអីណាអង្គការសន្តិសុខជាតិទៀតបងប្អូនគឺចប់ហើយបាទគឺចប់ហើយគឺបើសិនជាដូណាល់ត្រាំថ្កោលទោសសៀមតិចប្រហែលជាសៀមអត់ហ៊ានប៉ុន្តែឥឡូវដូណាល់ត្រាំប្រទេសមួយចំនួនអត់បានថ្កោលទោសសៀមហងហើយយើងសង្ឃឹមមើលអាតកូលហ៊ុន2នាក់ហ្នឹងហើយចប់បាត់ហើយអា2នាក់ឪកូនហ្នឹងដូចកដោអញ្ចឹងបាទបើអាកូនហ្នឹងមិននឹងសងំដល់ណាសងំដល់ណាហ៊ានចេញមកទៀតវាអត់មានអីនិយាយទៀតបងប្អូនវានិយាយមកខុសនិយាយមកគេសំពងរហូតយើងតាមភូមិសាស្ត្រកម្លាំងបដិវត្តដែលអាចរំដោះកម្ពុជាចេញពីរបបផ្ដាច់ការបាន យ៉ាងមានប្រសិទ្ធភាពពិតប្រាកដគឺមានតែតំបន់ព្រំដែនប្រទេសថៃប៉ុណ្ណោះហ្នឹងហើយយើងអឺយើងមានតែតំបន់ខាងប្រទេសថៃទេដែលដែលដែលអាចរំដោះប្រទេសបានពីរបបផ្ដាច់ការប៉ុន្តែយើងធ្វើម៉េចឲ្យទៅតាក់ទងជាមួយថៃបានបើឥឡូវហ្នឹងវាសង្គ្រាមនៅព្រំដែនខាងលិចទៅហើយយើងទៅពឹងពាក់កន្លែងណាអាកន្លែងហ្នឹងហើយអឺស៊ីតឈួនអាកន្លែងហ្នឹងហើយដែលហ៊ុនសែនវាខ្លាចមានសៀមចូលដៃជាមួយនឹងបពប្រឆាំងមកមករំដោះទឹកដីហ្នឹងហើយបានវាបង្កើតច្បាប់អាដកសញ្ជាតិហ្នឹងវាខ្លាចខ្មែរយើងជាចូលដៃជាមួយសៀមគេគេវាបង្កើតច្បាប់ការពារគឺល្បិចល្បិចចោលពួកយួនពួកពួកហ្នឹងតាមទាំងលងើដល់ពួកហ៊ុនសែនវាគ្មានចេះធ្វើអីទេបាទសុភីពេកកុំនិយាយបំបាក់ទឹកចិត្តខ្មែរថាធ្វើអីមិនបានដោយសារខ្មែរបោះឆ្នោតឲ្យវាហើយទៅវាដើរទិញក្បាលឲ្យចូលបាក់វាហ្នឹងហើយខ្ញុំមិនបាននិយាយបំបាក់ទឹកចិត្តខ្មែរទេខ្ញុំគ្រាន់តែថាដូចជាបុតបងប្អូនប្រជាពលរដ្ឋខ្មែរយើងគួរតែយល់ហើយប្រហែលប្រហែលឆ្នាំមកនេះក្រោមការដឹកនាំរបស់តកូលហ៊ុនមើលបើគេក្បត់ជាតិនៅលើគោកចឹងហើយគេកាត់ទឹកដីនៅលើគោកហើយហើយនៅតែគ្រប់ត្រូលទៀតអាហ្នឹងខ្ញុំមិនដឹងធ្វើម៉េចទេតើយើងសង្ឃឹមស្អីទៀតលើលើពលរដ្ឋខ្មែរបាទបើបើគាត់អត់មានស្រឡាញ់ទឹកដីផងបាទគាត់អត់មានរោដំណោះស្រាយអីការពារផលប្រយោជន៍ខ្លួនឯងគាត់បានចេះតែយំវឲ្យគេលើកលែងឲ្យគេដោះលែងអត់លុយយ៉ាងសាពះសុំគេហ្នឹងហើយបងប្អូនណាដែលយើងមិនចង់ឃើញរបៀបហ្នឹងយើងចង់ឃើញប្រជាពលរដ្ឋខ្មែរយើងក្លាហានមិនបាច់ចាំតែបាតកម្មទាមទារឲ្យមានចំនួនបពប្រឆាំងយើងទាមទារយកសិទ្ធិសេរីភាពខ្លួនឯងជាប្រជាពលរដ្ឋជាម្ចាស់ប្រទេសដែលទង្វើមេដឹកនាំដល់តកូលហ៊ុននឹងដែលវាបំផ្លាញទឹកដីយើងទាមទារកន្លែងហ្នឹងមកបាទអាហ្នឹងអាហ្នឹងខ្ញុំចង់និយាយនៅក្នុងប្រទេសក្រោកឈរបណ្ដេញតកូលហ៊ុនប៉ុន្តែខ្លាចយួននៅពីក្រោយខ្នងសម័យពលពតម្លំគុណទៅខ្មែរបាទអឺយ៉ាវយិនបាទខ្ញុំបានឮដឹងរឿងនេះមានម្នាក់គាត់ទៅមកពីកម្ពុជាគាត់ថារឿងអីដែលខ្មែរយើងគាត់មិនហ៊ានងើបគាត់ហ៊ានងើបគាត់ក្លាហានគាត់ហ៊ានងើបប៉ុន្តែនៅក្នុងស្រុកខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងអាយួនវាពាក់កណ្ដាលហើយបាទយើងងើបតែយើងអាយួនអាយួនវាអត់ងើបវានឹងប្រើកម្លាំងយួនហ្នឹងដែលមកមកទប់នឹងបាតកម្មខ្មែរបងប្អូនណាអាកន្លែងហ្នឹងហើយដែលយើងខ្លាចយើងងើបយើងងើបអត់កើតកន្លែងហ្នឹងខ្ញុំយល់កន្លែងហ្នឹងដែរបាទសំរងស៊ីបានលះបង់នឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីប្រទេសជាតិនិងរាជបាទយើងការពិតហ៊ុនប្រែតហ៊ុននរកយើងយើងគិតមើលចេះលោកសំរងស៊ីក៏មានវ័យចំណាស់ហើយឥឡូវគាត់គឺជាចំហអ្នកប្រជាធិបតេយ្យមួយដ៏រឹងមាំគាត់វ័យចំណាស់ហើយគាត់ចូលចិត្ត5 7 8ហើយបងប្អូនណាយើងបើសិនជាថ្ងៃណាមួយបាត់ពីគាត់ទៅតើនៅមានអ្នកហ៊ានប្រឈមមុខជាមួយរបបតកូលហ៊ុនទៀតឬអត់បងប្អូនណាយើងមិនដឹងអនាគតទៅយ៉ាងម៉េចទេបាទពីព្រោះខ្មែរស្នេហាជាតិឥឡូវនឹងកាន់តែខ្សោយទៅខ្សោយទៅគេយុទ្ធសាស្ត្រគេអាងើបមួយវាយមួយហើយមនុស្សមួយចំនួនអត់តស៊ូគិតតែគិតតែលក់ក្បាលចុះចូលគេយកអាលុយទីងទួចហ្នឹងដល់យកលេសថាមិនអាចរួចបានគេគម្រាមដោយសារទ្រព្យសម្បត្តិដោយសារផលប្រយោជន៍រៀងៗខ្លួនណាបងនៅអាកន្លែងហ្នឹងហើយដែលយើងពិបាកមែនទែនបាទមហានគរខ្មែរបើសត្រូវគ្រប់គ្រងហើយអ្នកបំរើពួកនោះក៏វាមិនទុកដែរជាការពិតហ្នឹងឯងខ្ញុំនិយាយចំចង់ឲ្យសួនយួនសៀមវាគ្រប់គ្រងបែងចែកជាពីរទៅអានឹងជាកណិតបងប្អូនខ្មែរយើងហើយព្រោះតកូលហ៊ុនហ្នឹងឲ្យគេយកទៅអាកចោលអស់ទៅខ្ញុំគ្រប់គ្រងឲ្យថៃវាយយកចែកគ្នានឹងយួនប្រហែលជាប្រជាជនខ្មែរអាចរស់ស្រួលជាងពួកឆ្កែ CCP ទៅ support សក់ខ្ញុំដល់ដំណាក់កាលនេះខ្ញុំជឿថាបងប្អូនខ្មែរមួយចំនួនក៏គិតឃើញអញ្ចឹងដែរសរិននុតសួស្ដីចិនហ្វបុនចូលមកក្រោយគេចិត្តចប់បាត់ហ្នឹងហើយថ្ងៃនេះខ្ញុំពីអ្នកដាលេប៉ុន្តែដាលេចេញមុនបាត់ហើយចេញមុនបាត់ហើយនៅខ្ញុំអានខមមិនបងប្អូនតិចតួចបាទប៉ុន្តែចិត្តដល់ម៉ោងបាត់ដែរហ្នឹងហើយខ្ញុំផ្សាយប្រហែលជា1ម៉ោងកន្លះចុះបាទឥឡូវវានៅប្រហែលជា10នាទីទៀតខ្ញុំអានខមមិនបងប្អូន2 3បាទឥឡូវឃើញថ្មីថ្មីនេះគឺសៀមវាអុកលុកទៀតហើយខ្ញុំថាសក្រាមផ្ទុះលើកទី3គឺគឺមិនគង់ដែរបាទគឺគឺច្បាស់ណាស់នៅផ្ទុះលើកទី3ហើយដូចជានៅខេត្តណាបងប្អូនខ្ញុំភ្លេចឲ្យមែនបងប្អូនខមមិនមិញណាថាវាឈូសកាត់កាត់ខ្នល់ជាតិកុំឲ្យខ្មែរយើងឆ្លងកាត់បើកបងប្អូនទៅហ៊ានសៀមវាចូលមកឈូសឆាយពួកវាសិតតែកភ្លើងស្ពាយត្រៀមប្រយុទ្ធគ្រប់ពេលប៉ុន្តែបងប្អូនឃើញកងទ័ពខ្មែរយើងនេះទៅនិយាយជាមួយសៀមមានតែអាវយឺតទេដៃតទេហ្នឹងហើយហើយយើងតតតាំងឲ្យយើងទៅការពារទឹកដីយ៉ាងម៉េចបាទបើយើងតកូលហ៊ុនហ្នឹងវាអត់ហ៊ានឲ្យកងទ័ពយើងកាន់កំភ្លើងផងហ្នឹងដឹកវាខ្លាចដល់ថ្នាក់ហ្នឹងបងប្អូនការពិតអាតកូលហ៊ុនហ្នឹងមិនមែនខ្លាចសៀមទេខ្លាចខ្មែរវាវាខ្លាចកងទ័ពយើងបកក្បាលទៅទៅផ្ដួលវាអញ្ចឹងបានវាខ្លាចណាស់វាវាដក វាដកកំភ្លើងអស់ហើយអត់ឲ្យពួកកាន់អត់ឲ្យពួកកកាន់កំភ្លើងទៀតទេនឹងនៅតាមទល់ដែនថៃថាខ្មែរតូចហើយក្រតែប្រហើនខ្មែរយើងនិយាយចំសផនសុកខ្មែរយើងគឺ slow បូនណាយើងមិនហ៊ានប្រឆាំងមួយសាសគេទេខ្មែរយើងមកខ្លាំងគ្នាឯងយើងឃើញពួកប៉ូលីសណាកាវើលទេអូវាគម្រាមប្រជាជនវាជំរុញមនុស្សស្រីវាស្រែកសម្លុតវាជំរុញវាខ្លាំងបានតែខ្មែរគ្នាឯងទេហើយប្រជាជនខ្មែរយើងទៅធ្វើការស្រុកថៃត្រូវគេប្រមាថគេមើងងាយគេវាយសពបែបយ៉ាងអត់ហ៊ានតតាំងមួយគេទេបងប្អូនណាឥឡូវបើសិនខ្មែរស្រុកខ្មែរនេះហ៊ានធ្វើជាងដាក់យួនណាយួនដេញកាប់ចូលដេញកាប់ដល់មុងដល់ក្នុងមុងមានហ៊ានប៉ះពាល់មួយយួនផងហ៊ុនសែនមិនតាន់ពុលទឹកដល់ថាស៊ីនផងស្រាប់តែអនុទិនយកសញាត់មាត់ទៀតហ៊ុនសែននេះឈួតមើលលេជីហើយមកត្រឹមត្រូវបងប្អូនខ្ញុំជឿថាមានអាមេដឹកនាំថៃឡើងមកក្រោយទៀតនឹងវាយតកូលហ៊ុនកាន់តែខ្លាំងតនឹងទៀតព្រោះវាស្អប់តកូលហ៊ុនណាបាទវាស្អប់អាលោកដៃចូលក្នុងផ្ទៃក្នុងគេខ្លាំងណាស់គេស្អប់ណាស់ចរិតតកូលហ៊ុនថៃវាស្អប់អាតកូលហ៊ុននឹងចរិតពីលបងប្អូនណាគេថាមនុស្សពីលមនុស្សព្រៃដែលអួតគេក្អាងអាខ្លួនឯងមិនបានរៀនសូត្រចេះដឹងសារពួកខ្មែរក្រហមចេញពីព្រៃមកគេក្អាងសម្លុតគេសម្លុតឯងហ្នឹងហើយធ្វើឲ្យគេខឹងបាទយើងក្នុងនាមជាមេដឹកនាំគេគេថ្នមសម្ដីណាហើយគេនិយាយសិលធម៌ណាមិនមែនដូចអាហ៊ុនសែនចេញមកនិយាយចងៀងចងាងគម្រាមគេគម្រាមឯងនិយាយសដៃជាអុលគេស្មានតែខ្លួនឯងហ្នឹងប្រទេសមហាអំណាចមានអាវុធទំនើបណាស់ដែលគេខ្លាចយើងដឹងហើយថាយួននឹងយកទឹកដីដឹងថាវាឈ្នះតែយើងអ្នកនយោបាយត្រូវនិយាយរកផ្លូវស្រាយលើកទឹកចិត្តពលរដ្ឋឲ្យងើបលើកពីអ្វីក្តីសង្ឃឹមពលរដ្ឋកុំយកពាក្យយួន7មករាការពិតយើងនិយាយលើកទឹកចិត្តរាប់សិបឆ្នាំមកហើយបាទបងប្អូនយើងនិយាយអឺថៃឆ្លៀនពៀនប៉ុណ្្នឹងហើយនៅមានគេការពារពួកតកូលហ៊ុននេះគេចេញមកជេរយើងមិនមែនបញ្ហាយើងមិនលើកទឹកចិត្តទេបាទគេសិតតែយើងពួកអត់ប្រយោជន៍ពួកញុះញង់ក៏ពិតតែតកូលហ៊ុនអត់ប្រយោជន៍ញុះញង់គេគេមើលឃើញនេះគេមើលឃើញថាពួកយើងនេះតែនិយាយញុះញង់បាទអាហ្នឹងខ្ញុំចង់ប្រាប់អញ្ចឹងបាទរៀនភូមិបងប្អូនអ្នកដែលតាមដានអញ្ចឹងពេលបងប្អូនចេញមុខមកធ្វើដោយពួកខ្ញុំបាត់ដឹងគឺថាគេជេរគ្រប់បែបយ៉ាងគេគេខលមកជេរខលខ្លះមកគម្រាមសពបែបយ៉ាងទាំងអស់បាទហើយយើងនៅតែបន្តធ្វើទៀតបងប្អូនណាហើយយើងយើងគិតមើលខ្មែរបារាំងខ្មែរអាមេរិកខ្មែរអូស្ត្រាលីខ្មែរញូហ្សេឡង់ណាភាគតិចណាស់ដែលចេញមុខមកនិយាយចឹងបាទចេញមុខមកនិយាយក្នុងបណ្ដាញសង្គម Facebook ណាគឺអត់សូវមានទេគេជោគជ័យហើយព្រោះការទឹកដីបដូរអំណាចនិងអរគុណសន្តិភាពបានសម្រេចដោយបំណងព្រោះគ្មាននរណាម្នាក់ជំទាស់ឡើយមានតែលុញនិងលើកជើងហៃអើបាទបាទពូប្រេដេចាន់ត្រឹមត្រូវហើយអាពាក្យហ្នឹងកម្លាយហ៊ុនរបស់ដោយសារវាយក្បាលខ្លះទៅណាពួកខ្មែរចំគូតលួងបាទរ៉េនប៉ែនគាត់ថាត្រឹមត្រូវបិសាចបាទអឺសត្វយួនគេដឹកនាំខ្មែរត្រឹមត្រូវហើយស្រុកខ្មែរយើងសប្តាហ៍ថ្ងៃបងប្អូនស្មានថាខ្មែរដឹកនាំហ៎ហើយខ្មែរយើងអត់មានណាហ៊ានគឺប្រឆាំងមួយយួនទេអារឿងយួនប្លន់ទឹកដីអារឿងយួនរកព្រំដែនយួនកោះត្រល់ខ្មែរអត់ហ៊ានណានិយាយទេហើយបើខាងសៀមអូសិតតែសៀមឆ្លៀនពៀនសៀមឆ្លៀនពៀនសៀមវាយខាន់កម្មហ្នឹងដោយសារតកូលហ៊ុនហ្នឹងបើកដៃឲ្យសៀមឆ្លៀនពៀនតែគឺតកូលហ៊ុនហ្នឹងយល់លេះអុចអាលចាក់រុកធ្វើឲ្យគេខឹងឲ្យគេវាយឲ្យគេវាយមកវាអាងចាចរចាសន្តិភាពបោកប្រជាប្រដ្ឋខ្មែរណាគេថាគេរបបឪគេគេគេអរគុណសន្តិភាពជាមួយយួនអាកូនគេឡើងកាន់មកគេទាមទារបានសន្តិភាពជាមួយថៃការពិតសិតអាកាត់ទឹកដីឲ្យគេទាំងអស់ស្លុតចិត្តរសាបាទសួស្ដីបាទមហានគរខ្មែរយួនវាបញ្ជាឲ្យប្រជាជននៅស្រុកខ្មែរបង្កើតកូនច្រើនត្រឹមត្រូវស្រុកខ្មែរយើងគឺយួនច្រើនណាយួនពាក់កណ្ដាលហើយឥឡូវអញ្ចឹងបានខ្មែរយើងងើបមិនរួចទេបើហើយប្រជាជនខ្មែរយើងភាគច្រើនក្រសិលក្រអត់សូវបានរៀនសូត្រប៉ុន្មានទេហើយពួកយួនបងប្អូនណាវាមករកស៊ីមានបានស្រុកខ្មែរហ្នឹងវាមានលុយវាទិញបុណ្យស័ក្តិវាពុកអលុយពួកយួនវាមានទីផ្សារការរកស៊ីវាជីវភាពរបស់វាទៅទូធាជាខ្មែរយើងទាំងអស់ហើយប្រជាជនខ្មែរយើងគឺក្រជាងក្រជាងយួនក្រជាងចិនរស់នៅលើទឹកដីកំណើតរបស់ខ្លួនឯងណាបាទនេះយើងបញ្ជាក់ការពិតជាងបាទបាលីលីសម័យនេះដូចអត់ចេះឈឺចាប់រឿងប្រទេសជាតិខ្លួនឯងសោះគិតតែលបែងស្រីស្រាគ្រឿងញៀនខ្មែរសម័យហ៊ុនសែនគឺអត់បំផុតមិនដូចសះគេដតីទេគេក្លាហានណាស់ជាការពិតចឹងត្រឹមត្រូវហើយយើងដូចខ្មែរសម័យលន់នល់ខ្មែរយើងហ៊ានងើបតស៊ូប្រឆាំងដេញយួនណាគឺអត់ខ្លាចងាប់ទេសូម្បីសម័យប៉ុលពតក៏ខ្មែរយើងក្លាហានដែរសម័យយួនចូលក៏ខ្មែរយើងក្លាហានតាមទល់ដែនហ៊ានវាយប្រឆាំងជាមួយយួនវាយប្រឆាំងជាមួយនឹង របបតកូលហ៊ុនហ្នឹងណាទោះបីយើងអត់មានអាវុធគ្រប់គ្រាន់ក៏យើងហ៊ានច្បាំងតទល់ប៉ុន្តែសម័យនេះបងប្អូនណាគឺគឺគឺខ្សោយបំផុតគឺវាយកអាស្រីស្រាអាភៀនកឆាហ្នឹងយកមកបង្វក់ខួរក្បាលខ្មែរយើងឈប់ឲ្យគិតស្រឡាញ់រឿងប្រទេសជាតិអស់ហើយបាទមួយមួយគិតតែចង់បានចង់មានចង់បានគិតតែផលប្រយោជន៍តខ្លួនទេបើខ្មែរមិនតស៊ូក្រោកឈរទាំងអស់ទេនឹងដូចខ្មែរកម្ពុជាក្រោមហើយបាទត្រឹមត្រូវយលីលីដាផែកថាអូនសម្លាញ់ងើបមិនបានទេក្នុងស្រុក70%ដែលគេចង់ណាស់តែមិនហ៊ានងើបគុកហើយដល់អញ្ចឹងកូនចៅអត់អ្នកណាមើលទៅរៀនអ្នកធំលុយវ៉លៀនវាមិនងើបផងយើងក្រមិនហ៊ានក្នុងស្រុក។